មេឃធ្លាក់ភ្លៀងមួយមេធំបងប្អូននេះបន្ទាប់ពីធ្លាក់ភ្លៀងហើយគឺទឹកវានឹងដក់បែបហ្នឹងបងប្អូនណាបាទដល់ពេលដែលទឹកដក់បែបហ្នឹងហើយបាទមន់របស់យើងវាចេញទៅក្រៅដើរស៊ីត្រូវទឹកភ្លៀងអានតិចតិចណាបាទហើយមួយទៀតវាត្រូវខ្យល់ត្រជាក់ល្ងាផ្លាស់ប្ដូរអាកាសធាតុលឿនពេកនឹងវាទៅផឹកទឹកហ្នឹងណាបាទគឺចាប់ដើម ឆ្លងជំងឺហើយហើយមួយទៀតនៅពេលអាកាសធាតុត្រជាក់បែបនេះគឺវីរុសបាក់តេរីអីគឺវារីកមាឌលឿនណាស់បាទវារីកមាឌវាមានទោសលឿនណាស់ដូច្នេះហើយគឺការឆ្លងមេរោគមកគឺលឿនមែនទែនសម្រាប់មន់របស់យើងដែលចិញ្ចឹមបលែងណាបាទសម្រាប់មន់យើងចិញ្ចឹមបលែងដូចខ្ញុំមន់ខ្ញុំអញ្ចឹងចិញ្ចឹមបលែងដើរពេញភូមិពេញផ្ទះបងប្អូនហើយអត់ដែលឈឺទេបាទតែវាឈឺដែរគាត់ថាវាឈឺតែវាមិនងាយ ទៅណាអញ្ចឹងណាហើយយើងដាក់ថ្នាំតិចតួចគឺជាមកវិញបាទបងប្អូនមើលនេះនេះពូនេះសិតតែពូតែតម្លាក់ដីហើយកញ្ជ្រេកកញ្ច្រកហើយប៉ុន្តែឥឡូវស្អាតស្អាតមកវិញហើយនេះស្អាតស្អាតទៅវិញស្អាតស្អាតទាំងអស់បងប្អូនមើលនេះក្រប50000មួយក្រប50000បាទហើយបងប្អូនទិញមួយគូបើទិញយកអាធំធំ70000 80000អស់ហើយបងប្អូនហើយនេះសម្រាប់មួយក្រប50000របស់យើងឈុតពិសេសបាទប្រភេទបកយ solo ពណ៌ខ្មៅនេះគឺយើងអត់ទាន់ចេញទេដោយសារតែ វាចេញអត់ដើម្បីចេញអត់ក៏ខ្ញុំអត់តបានលក់ចែកជូនបងប្អូនទេគឺរក្សាទុកសិនជាបាល់អត់រយៈពេលកន្លះខែសិនហ្នឹងហើយ OK ហើយនេះបាទអសសយើងគឺចេញច្រើនហើយបងប្អូនត្រូវការបកយពណ៌សអីតាក់តមកក្រប50000ទេយកទៅធ្វើពូជបន្តហើយមេធំធំនេះក៏មានដែរនេះមេធំធំប៉ុណ្ណេះក៏50000 50000ទេបាទបាទហើយប្រភេទមេបាបកយ solo ហ្នឹងហើយហ្នឹងហើយមេភ្លីមួយមេនេះគឺអត់ទៅហើយមេភ្លីមួយមេនេះបងប្អូនហ្នឹងហើយ ហើយបើសិនបើយើងអត់មានទឹកថ្នាំអត់មានខ្ញីគួបឲ្យស៊ីទេប៉ុណ្ណេះឈឺហើយបងធ្លាក់ធ្លាដល់ប៉ុណ្ណេះមកហ៊ីសបោកដល់ស្ដាយផ្ទុះជំងឺហុយដីធ្លុងបាទផ្ទុះជំងឺហុយហើយពីនេះដឹងថាបោសហើយពីត្រង់ហើយហ្នឹងហើយអញ្ចឹងសម្រាប់ត្រង់របស់ខ្ញុំថ្ងៃនេះថ្ងៃទី4ខែ7ឆ្នាំ2026បាទខ្ញុំទៅថតរាល់ថ្ងៃរាល់ថ្ងៃថ្ងៃថ្ងៃណាដែលខ្ញុំឈប់ថតថ្ងៃហ្នឹងឯងឈប់ឈប់ថតតែមួយអាទិត្យថ្ងៃហ្នឹងឯងគឺទៅអស់ហើយ ហ្នឹងហើយប៉ុន្តែខ្ញុំមិនដែលបានឈប់ទេបងប្អូនពីពីរឆ្នាំហើយតែខ្ញុំថតជាប់រហូតបាទព្រោះអីខ្ញុំប្រើជាមួយនឹងមេអតិស្កំប្រានរបស់យើងជាប់ជានិច្ចបាទប្រើជាមួយមេអតិស្កំប្រានជាប់ជានិច្ចគឺមិនងាយទៅណាទេបាទសុខភាពមាន់នៅតែអែមបាទនៅតែល្អបាទហើយឈឺតិចតួចជាវិញឈឺតួចជាវិញហើយយើងមាន feedback មកជាច្រើនមែនទែនបាទជាមួយកសិករដែលបានប្រើជាមួយទឹកថ្នាំខាងខ្ញុំហើយគឺសឹងថាអត់ប្រើវ៉ាក់សាំងបាទហើយចាំបលេងដូចគ្នាអញ្ចឹងបងប្អូនដោយសារគេជឿជាក់ថា មន់ចំបែបនេះគឺទោះបីជាប្រើវ៉ាក់សាំងនៅផ្ទុះដែរបាទតើអត់មានមេអតិកំប្រានការពារព្យាបាលបំពន់រាល់ថ្ងៃទេបាទធ្វើវ៉ាក់សាំងបាទធ្វើយ៉ាងណានៅផ្ទុះដែរបាទប៉ុន្តែបើបងប្អូនមានអានឹងការពារហើយបងប្អូនធ្វើវ៉ាក់សាំងទៀតគឺកាន់តែល្អខ្លាំងមែនទែនបាទកាន់តែល្អខ្លាំងបាទហើយសិនជាបងប្អូនធ្វើវ៉ាក់សាំងបងប្អូនមានកន្លែងចំត្រឹមត្រូវគឺអត់ងាយទៅណាដូចគ្នាអញ្ចឹងណាបាទតែអត់ទេនេះចំនេះលហាក់លហាចបាទលហាក់លហាចទេចំនេះ ហើយមន់ជំវិញភូមិងាប់អស់ហើយបាទទៅអស់លេងហើយស្ងាត់ស្រុកហើយហើយនៅភូមិមានតែមានតែហ៊ានចាប់ដូចខ្ញុំទេបាទនៅភូមិមកនៅភូមិចំតែ4ដល់5ក្បាល4ដល់ក្បាលទេបាទខ្ញុំនេះរាប់រយក្បាលមកត្រង់ខ្ញុំចូល300 300ក្បាលឯនោះបាទទាំងលើទាំងក្រោមណាហ្នឹងហើយបាទអញ្ចឹងដោយសារអីខ្ញុំបានប្រើប្រាស់ជាមួយទឹកថ្នាំជាប់ជាប្រចាំបាទមួយឈុតតែ50000ទេពីរឈុត80000និយាយទៅនិយាយមកប៉ាហ៊ីលក់ថ្នាំដែរប៉ុន្តែបកកែបកគេមែនណាបងបាទសាក់របស់មកដឹងហ្នឹងហើយ។